ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះតាំងមួយខួរដែលជាសិស្សនៅសាលា Forward ខ្ញុំធ្លាប់រៀនចិនតាំងពីតូចប៉ុន្តែយើងដឹងថាការប្រឡង ASK6 គឺវាប្លែកខ្លាំងមែនតើហើយវាពិបាកអញ្ចឹងខ្ញុំបានត្រៀម ASK6 នេះក្នុងរយៈពេល1ខែអញ្ចឹងខ្ញុំនឹងមក share tip តិចៗដែលខ្ញុំបានយល់និង recommend ចង់អ្នកនរគ្នាបើថាត្រូវការប្រឡងអីអាចមកប្រើ tip នឹងបានណាទីមួយមុននឹងយើងចង់ប្រឡងហ្នឹងយើងអាចទៅយកกระดาษប្រឡងពីមុនមកយកមកសាក់ធ្វើដែលយើងត្រូវធ្វើក្នុងរយៈពេលគេប្រឡងកំណត់ឲ្យនឹងអញ្ចឹងណាដល់ពេលដែលយើងប្រឡងហ្នឹងនៅក្នុងនៃការដែលយើងធ្វើតេស្តហ្នឹងយើងអាចដឹងថាយើងខ្វះខាតកន្លែងណាអញ្ចឹងយើងដឹងថាយើងអាចរៀប plan មួយថាតើក្នុងរយៈពេលប៉ុន្មានយើងអាចរៀនចំណុចខ្វះខាតដែលយើងចេះនឹងបានឧទាហរណ៍ថាយើងអាចរៀនក្នុងរយៈពេល1ខែបានអញ្ចឹងយើងកុំទុកឲ្យខ្លួនឯង2ខែអសោះយើងត្រូវដាក់សម្ពាធខ្លួនឯងថាធ្វើ1ខែធ្វើឲ្យចប់ហើយយើងត្រូវទៅបុកទិញការប្រឡងហ្នឹងអញ្ចឹងយើងមានសម្ពាធខ្លះយើងកាន់តែខំប្រឹងក្នុងការរៀនហ្នឹងហើយឧទាហរណ៍ការប្រឡង reading នៅកន្លែង grammar ហ្នឹងវាពិបាកខ្លាំងជាងគេអញ្ចឹងយើងត្រូវ review វារហូតបើខ្ញុំ tip របស់ខ្ញុំគឺខ្ញុំរៀន grammar សតក្នុងរយៈពេល1អាទិត្យហ្នឹងហើយបង្ខំខ្លួនឯងឲ្យរៀនអានឹងឲ្យចេះហ្មងហើយនៅពេលដែលខ្ញុំរៀនហ្នឹងខ្ញុំនឹងមាន notebook មួយថាកន្លែង grammar ហ្នឹងគេត្រូវធ្វើម៉េចគេមានប្រយោគអីខ្លះឬក៏ថាមានពាក្យពេចន៍ខុសឆ្គងហ្នឹងខ្ញុំត្រូវ note ថាអាហ្នឹងមើលមិនបានដឹងខុសឡែកណាអីឡែកណាហើយពេលប្រឡងសម្រាប់ការប្រឡងកន្លែង grammar ហ្នឹងគឺខ្ញុំផ្ចិតផ្ចង់ខ្លាំងជាងគេព្រោះអីប្រយោគខ្លះយើងដឹងថាវាខុសឬមកគាត់ថាវាងាយស្រួលណាការខុសហ្នឹងយើងគ្រាន់តែកលេចទៅឃើញទេប៉ុន្តែយើងភ័យពេកឬក៏យើងបញ្ញាប់ពេកយើងមើលអត់ឃើញហើយយើងគិតថាអាហ្នឹងវាត្រូវតែនៅពេលដែលការប្រឡងគឺខ្ញុំចង់ឲ្យអ្នកនរគ្នាអានមួយតាមសម្រួលកន្លែងហ្នឹងគឺផ្ចិតផ្ចង់lạiនឹងបន្តិចដល់ពេលខាងក្រោយនេះវាមានប្រយោគខ្លះស្រួលប្រយោគខ្លះអីចឹងទៅយើងអាចធ្វើរៀងលឿនដើម្បីយកពេលរៀនហ្នឹងមកធ្វើអាផ្សេងវិញចឹងណាយើងត្រូវរៀបចំ plan ណាអូខេប្រឡង reading ហ្នឹង60នាទីហ្នឹងយើងត្រូវធ្វើមកសិនថា1នាទីឬមួយក៏មកលំហាត់1នាទីទៀតទៅរៀបឲ្យច្បាស់ថាយើងត្រូវធ្វើមិនដល់ពេលកន្លែង listening វិញ listening វាចាជា3 part ដោយ part ទី1គឺចម្លើយលើគោកហ្មងយើងគ្រាន់តែថាយើងខំប្រស្ដាប់តិចទៅគឺនិយាយចម្លើយឲ្យយើងលឺហ្មងថាអានឹង A B C ឬក៏ D គឺលឺចម្លើយប៉ុន្តែ part ទី2និង part ទី3ហ្នឹងវាពិបាកដោយសារតមក voice ឬមួយក៏ថាមកការសន្ទនារបស់ហ្នឹងគឺម្ដងឲ្យយើងរកចម្លើយម្ដង5ចម្លើយអញ្ចឹងវាត្រូវការវឹកហាត់តិចដែរហ្នឹងអញ្ចឹងអាហ្នឹងយើងបើសម្រាប់ខ្ញុំអាច recommend ថាក្នុងសប្តាហ៍ហ្នឹងយើងអាចធ្វើការសាក់លបងក្នុងការប្រឡងហ្នឹងមួយសប្តាហ៍ឲ្យបាន5ដងឬក៏6ដងទៅដើម្បីវឹកហាត់ខ្លួនឯងការស្ដាប់និងការសរសេរហើយនឹង writing ហ្នឹងទៅយើងធ្វើយូរទៅយើងនឹងគិតថាវាចម្លើយឡែកណាវាចេញមិនហើយម៉ាក់វាមិនអាហ្នឹង listening ហើយមើល reading បើ writing វិញគឺយើងត្រូវដឹងថា writing គេចង់ប្រឡងអីគេ writing គឺគាត់មិនចង់ឲ្យយើងសូត្រwriting ទាំងអស់នឹងរបស់គាត់ហើយទៅសេឡើងវិញទេគឺគាត់ចង់ដឹងថាតើយើងចេះសម្រាយអាហ្នឹងមកវិញអត់ដោយយើងត្រូវ note ថាwriting ហ្នឹងយើងអានហើយយើងនឹងថារឿងហ្នឹងគេនិយាយពីអីគេនិយាយពីមនុស្សនិយាយពី Jack Ma ឬមួយក៏និយាយពីរឿងការអប់រំអីមួយអញ្ចឹងយើងត្រូវបែងចែកឲ្យច្បាស់ហើយនៅពេលដែលយើងបែងចែកហើយយើងត្រូវគិតថាអូខេ note កន្លែងមានតួអង្គមិនតួអង្គខ្លះលក្ខណៈបុគ្គលគាត់អីគេគាត់ឈ្មោះអីគេខ្លះហើយរឿងហ្នឹងដើមហេតុរឿងមិនក្នុងរឿងហ្នឹងវាកាត់ឡើងអីខ្លះទទួលបានផលអីគេខ្លះអញ្ចឹងអាហ្នឹងគឺគេចង់ប្រឡងអាហ្នឹងដើម្បីដឹងថាយើងអាចប្រើភាសាចិនដើម្បីនិយាយរឿងហ្នឹងម្ដងទៀតបានដែរអត់អញ្ចឹងបើសម្រាប់ tip របស់ខ្ញុំពេលប្រឡង writing ហ្នឹងគឺបានក្រដាស់វិញ្ញាសាមកខ្ញុំអានមកត្រុសសិនអានមកត្រុសដឹងថារឿងហ្នឹងប៉ាក់ផាញនិយាយពីរឿងអីគេអញ្ចឹងដល់ពេលអានលើកទី2ខ្ញុំនឹងគិតថាអូខេខ្ញុំត្រូវ note ឡើងណាខ្លះហ្នឹងហើយដូចខ្ញុំនិយាយមិញចឹងថា note ទីតាំងពេលវេលាមនុស្សហើយមានដើមហេតុអីខ្លះអញ្ចឹងទៅនៅហ្នឹងវាជា tip របស់ខ្ញុំក្នុងការប្រឡង SK6 នេះអញ្ចឹង tip ទាំងអស់ហ្នឹងគឺខ្ញុំយកអនុវត្តហើយខ្ញុំប្រឡងបានល្អមែនខ្ញុំបានប្រហែលជា250ជាងអញ្ចឹងក៏ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកអនុវត្តខ្លះហើយបើមាន tip ផ្សេងឬក៏ថាវិធីដែលធ្វើឲ្យយើងរៀន SK6 កាន់តែឆាប់បានលឿនល្អជាងខ្ញុំក៏អាច comment នៅខាងក្រោមដើម្បីចែករំលែកបទពិសោធន៍ដល់អ្នកដែលតបានប្រឡងឬក៏អ្នកដែលធៀមប្រឡងដែរចាសូមអរគុណសូមជម្រាបលា